ជំរាបសួរបងប្អូនអរគ្នានេះជាទស្សនវិជ្ជាដែលពួកយើងបានញ៉ាំអាហារពេលល្ងាចបាទជាមួយនឹងគ្រឿងសមុទ្រសោះមានក្តាមនេះធំមែនទែនបងប្អូនណាក្តាមប្រភេទក្តាមលេខ1តែម្ដងថ្មីស្រស់ហើយសាច់ណែនឆ្ងាញ់មែនទែនជាមួយនឹងយើងមានងាវភក់បាទអាំងទឹកត្រីកោះកុងបាទជាតិខ្លាំងមែនទែនដែលស្ថិតនៅក្នុងសហគមន៍អូកាសាដែលប្រជានេសាទរបស់យើងក៏លក់ថ្មីស្រស់តម្លៃល្អមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលចង់ញ៉ាំអាហារគ្រឿងសមុទ្របាទសថ្មីអាចអញ្ជើញមកស្នាក់នៅ The Sivilla បានបាទ